ជំរាបសួរអ្នកមីងអ្នកមីងជូនលោកពូមកធ្វើបានប៉ុន្មានដងដែរអ្នកមីង ថ្ងៃនេះគឺមីងជូនពូមកធ្វើលើកទី6ហើយ ចា៎ ចាការលើកទី1ទី2អត់ទៅឃើញប្លែកហ្មងទេប៉ុន្តែចូលថ្ងៃទី3ទី4ឃើញថាគាត់គេងលក់ស្រួលហើយពេលដែលគាត់សមាធិទៅអត់ទៅទៅវិក្បាលហើយស្មាគាត់អត់ទៅធ្លាក់ហើយសំខាន់គាត់គិតឃើញយើងច្បាស់ជាងមុនហើយសំខាន់ជាងគេគឺលើកទី5នេះឃើញប្លែកខ្លាំងមែនតើតែម្ដងគេងអត់ភ្ញាក់សោះតែម្ដងដំបូងក៏កន្លងមកគឺគាត់គេងភាគច្រើនភ្ញាក់ម៉ោង3ម៉ោង4អីណាប៉ុន្តែឥឡូវក៏គេងដល់ភ្លឺហើយចានាងខ្ញុំក៏ធ្លាប់ធ្វើបាន6ដងប្តីធ្វើបាន6ដងលើកនេះដែរចា ហើយសំខាន់ពេលដែលយើងធ្វើហើយគឺអារម្មណ៍យើងស្រស់ថ្លាហើយគិតអីចេញមុខរបរការងារក៏ស្រួលខ្លួនដែរនៅពេលដែលយើងស្រឡះខួរក្បាលណាបងប្អូនចា ចាអ្នកមីងមួយទៀតសូមសួរអ្នកមីងថាចង់ឲ្យអ្នកមីងផ្ដល់ជាយោបល់អ្នកខ្លះគាត់ថាខ្លាចដាក់ម៉ាស៊ីននោះទៅឈឺឬក៏មានការឈឺចាប់ឬក៏ប៉ះពាល់អីហ្នឹង អត់មានប៉ះពាល់ទេអូនព្រោះមិននេះគេមាន FDA គេឲ្យគេ research បានមើលឃើញថាវាល្អហើយបើគេដាក់ឲ្យប្រើហើយសំខាន់ពេលដែលយើងធ្វើហ្នឹងប្តីមីងគាត់មានជំងឺ stroke គាត់សុខភាពគាត់ទន់ខ្សោយខ្លាំងប៉ុន្តែគាត់មកយើងធ្វើមិនហ្នឹងប៉ុន្តែធ្វើឲ្យវាល្អវាសុវត្ថិភាព ចាអ្នកមីងចុះអ្នកមីងមានអីផ្ដាំផ្ញើទៅអតិថិជនដែលគាត់ចង់ប្រើប្រាស់ជាមួយនឹងសេវាកម្ម Exomind នេះអ្នកមីង ចាប់អូនមីងក៏ចង់ជំរាបជូនដល់បងប្អូនដែលមានបញ្ហា stress ច្រើនគេអត់លក់ឬក៏គិតអីអត់ចេញហ្នឹងចាឲ្យគាត់មកសាកល្បងជាមួយម៉ាស៊ីន Exomind នេះចាពិតជាមិនខុសបំណងទេដោយសារគុណភាពខ្លាំងល្អមែនតើណានៅពេលដែលយើងស្រឡះខ្លួនខួរក្បាលយើងល្អគេលក់ស្រួលគឺធ្វើឲ្យកិច្ចការងារយើងមុខរបរស៊ីរបស់យើងវាដើរដំណើរការបានល្អចាអញ្ចឹងសំខាន់មកសាកល្បងហើយសំខាន់ពេលដែលយើងធ្វើត្រឹមតែកន្លះម៉ោងទេក្នុងមួយអាទិត្យហើយធ្វើតែ6ដងទេឃើញលទ្ធផលទេណាបងប្អូនចា ចាអរគុណច្រើនអ្នកមីង ចាអរគុណអូន Megable Clinic Cambodia.